ឈ្មោះណាណាមុនណាណាចាក់ឡានទៀតវាចាក់ឡានណោះមកដោយបានលយហ្មងលយអត់ចឹងគុំមិនចឹងហ៎នេះប្រឡាប់អានេះលើកក្រងធ្វើដោយលយហ្មងដោយលយធួនណាស់មកមកកណូមកប្រគីដែរដល់ទីតាំងយើងត្រូវចាយណ៎អពូនឹងស្ទួយត្រីណ៎បានត្រីខ្លាំងដាក់ទៅពួយមកមកមកដីមកពីដែរឆើមកចាក់អាដីសនោះក៏ចាក់ពីទឹកមុនពីទឹកមុនហើយចាក់មកកណ្ដោឥឡូវសម្រាប់ឲ្យឡានយើងឡើងទៅលើhop